ទុសកជនយើងបន្តទៅកាន់តេផរណាតម្លៃទំនិញបើប្រើប្រាស់នៅទីក្រុងតូក្យូការឡើងក្នុងល្បឿនលឿនបំផុតនៅក្នុងរយៈពេល40ឆ្នាំសន្ទុះតម្លៃអ្នកប្រើប្រាស់ស្នូលឬហៅថា បានកើនឡើង3កណ្ដុកសញ្ញា6%នៅក្នុងខែវិច្ឆិកាធៀបនឹងឆ្នាំមុននេះជាសញ្ញានៃល្បឿនប្រចាំឆ្នាំលឿនបំផុតក្នុងរយៈពេល40ឆ្នាំរបស់ជប៉ុនរបស់ជប៉ុននិងជាសញ្ញានៃការកើនឡើងនៃសម្ពាធអតិផរណាទិន្នន័យរបស់រដ្ឋាភិបាលបានបង្ហាញការពីថ្ងៃសុក្រថាទូរលេខដែលបានរាប់បញ្ចូលអាហារស្រស់ប៉ុន្តែរាប់បញ្ចូលទាំងថ្លៃប្រេងឥន្ធនៈលើសពីការព្យាករណ៍ទីផ្សារមធ្យមចំនួន3កណ្ដុកសញ្ញា 5% នឹងបានបង្កើនល្បឿនពីការកើន3កណ្ដុកសញ្ញា4%នៅក្នុងខែតុលា